កាន់វីដេអូថ្មីថ្ងៃនេះដែរខ្ញុំនឹងបង្រៀនអ្នកគ្នារបៀប install ទៅលើ AutoTool នៅក្នុង Kali Linux អូខេជាដំបូងដើម្បី install AutoTool បានគឺយើងត្រូវចូលមកកម្មវិធីមួយនេះ website មួយនេះដើម្បី install ទៅលើ AutoTool អញ្ចឹង AutoTool គឺជាអ្វី AutoTool គឺជា tool មួយសម្រាប់ឲ្យយើង run ទៅលើ tool ទាំងអស់មិនទាំងអស់ទេគឺវាមានច្រើនគឺ tool ហ្នឹងគឺវាមានច្រើនតោះឥឡូវកុំឲ្យខាត់ពេលយើងចូលទៅដល់ក្នុងគ្នាដំបូងតែការ copy ទៅលើអានេះមួយមក copy file វាមកអូខេបែមយើងធ្វើកាន់ gt clone អូខេតើមកយើងផាសជាមួយនឹងអា command នឹងចូលនេះអា command នឹងចូលដោយយើងចុច control shift v អូខេបែមយើងចុច enter វានឹង install ទៅលើ AutoTool ឲ្យយើងហើយអញ្ចឹងរបៀបប្រើប្រាស់ AutoTool អញ្ចឹងអូខេដែរយើងបានចូលក្នុង AutoTool គឺយើងបានចូលទៅកាន់ AutoTool ហើយអូខេអញ្ចឹងអាមិញខ្ញុំច្រឡំណែជាមួយនឹងចូលទៅកាន់ Tool តែឥឡូវសំទោសគឺយើងចូលទៅកាន់ Tool បានហើយអូខេតោះឥឡូវយើងចូលវិធីចូលទៅកាន់ Tool នេះវិធីចូលទៅកាន់ Tool គឺយើងមានខាងក្រោមនេះដើម្បីចូលទៅកាន់ Tool គឺយើងទៅ CD សំទោសនេះ CD នេះ all hacking យើងទៅ CD all hacking អញ្ចឹងដើម្បីនឹងមកគឺយើងត្រូវ CD all hacking ឲ្យ slash អូខេទៅមកដើម្បីនេះយើងត្រូវប្រើអានេះមួយអ្នកនេះអូខេអញ្ចឹងប្រសិនចាវាចេញពើនេះមានន័យថាយើងបាត់ខុសទេអូខេតោះឥឡូវខ្ញុំធ្វើបឹបឥឡូវខ្ញុំអាចចូលទៅកាន់ AutoTool និងប្រើប្រាស់ Tool Webcam អញ្ចឹងខ្ញុំសាកធ្វើ test នៅ Tool Webcam ឲ្យខ្ញុំមើលប៊ូមអញ្ចឹងវាអាចទៅលើ Tool Webcam បាន run ទៅលើ Tool Webcam បាន